บอังกฤษរបស់អ្នកជំនាញខាងសេដ្ឋកិច្ចជំនាញខាងបញ្ហាសង្គមបញ្ហាគ្រប់គ្រងក្រុមហ៊ុនឯកជនជាពិសេសក្រុមហ៊ុនកាត់ដេរនេះគេបានរកឃើញគេបានបញ្ជាក់ថាបើបំបត្តិអំពើពុករលួយកុំឲ្យក្រុមហ៊ុនចាំបាច់យកសំណុកសោកបាំងទៅឲ្យមេដឹកនាំពុករលួយដោយសប្តាហ៍ក្រុមហ៊ុននឹងសល់លុយច្រើនគ្រប់គ្រាន់ច្រើនលើសលោកតាមដើម្បីតម្លើងប្រាក់ខែជូនកម្មកររហូតដល់$200ក្នុងមួយខែខ្ញុំកុំឆ្លើយដាក់កម្មករថាកម្មករទៀមទាលាក់ប្រាក់ខែច្រើនពេកឆាប់ពេកមិនមែនទេហើយឆ្លើយបន្ទោសរដ្ឋាភិបាលអ្នកដឹកនាំប្រទេសសប្តាហ៍ពុករលួយដែលតម្រឹងឲ្យក្រុមហ៊ុនយកសំណូកសោកប៉ាន់សន្ធឹកសន្ធាប់គ្រប់ពេលវេលាវាគេចម្រិតគេចាំបានអ្នករកស៊ីនៅស្រុកខ្មែរមួយយ៉ាងក៏គេពិបាកដែរពិបាកគេថាដោយសារមេដឹកនាំស្រុកខ្មែរយើងពុករលួយពេកអញ្ចឹងហើយបានរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបក្សសង្គ្រោះជាតិបំបត្តិអំពើពុករលួយហើយប្រាប់ក្រុមហ៊ុនប្រាប់រោងចក្រទាំងអស់ថាឥឡូវចំណេញអ្នកឯងដែលមានច្រើនសន្ធឹកសន្ធាប់ឈប់យកទៅសោកអ្នកដឹកនាំពុករលួយលុយណាទុកដំឡើងប្រាក់ខែឲ្យកម្មករវាល្អជាជាតិហើយយើងអត់នឹងទា$200ភ្លាមទេថាប្របាក់នឹងក្រែងកន្លែងណានៅលាក់អីប្របាក់យើងទៅវែកមុខប៉ុន្តែបំបត្តិដល់90% 80% យើងទុកឲ្យ10-20%ទៀតបំបត្តិតែអំពើពុករលួយកម្មករនឹងទទួលប្រាក់ខែបាន$160ភ្លាមក៏đượcអរគុណជួយទាំងអស់គ្នាយើងយល់ច្បាស់ហើយដូចជាយើងអត់ខយហើយយើងបញ្ជាក់ទៅភាគីខាងមួយទៀតថាកុំនិយាយប្រេះប្រាស់ថាអត់លុយដល់ឡើងអត់លុយកុំមកមើលលោកកម្មករចង់សម្រាប់កម្មករទៅមើលលោកទៅជន់អល់លោកពួកជួយពុករលួយពួកជួយផ្នែកការសប្តាហ៍ដែលបន្តិចទៀតត្រូវផ្លាស់ពីអំណាចហើយសង្គមជាមួយទាំងអស់យើងណាចិត្តជួបជុំគ្នាមកឲ្យច្រើន